ាជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបៅទឹកទី1បាទរ៉ោន1បាទឥឡូវយើងចាប់ផ្ដើមការប្រកួតហើយលីរធីមកពីមីស្ទ័រលីគុនខ្មែរទឹកដីខេត្តសៀមរាបបាទថ្ងៃនេះគេហៅថាម្ចាស់ក្លឹបមីស្ទ័រលីគុនខ្មែរសៀមរាបអត់បានមកទេអវត្តមានបាទគាត់ជាប់មើលតាមទូរទស្សន៍ទៅវិញបាទក្លឹបមីស្ទ័រលីនេះគាត់ថាបដាល់គុនខ្មែរមានទាំងបរទេសមានទាំងខ្មែរចម្រុះតែម្ដងហាត់បដាល់រាល់ថ្ងៃអាទិត្យមុនបានទៅជួបគ្នានៅសៀមរាបបាទផ្អើលដែរណាហើយមើលលីរធីយ៉ាងម៉េចដែរអាចមានឱកាសឬក៏មានព្រៀបថ្ងៃនេះបាទខ្វាន់អេតចូលសិនមួយជើងលីរធីស្ដាំមួយជើងខ្វាន់អេតស្ដាំបាទស្ដាំទៅស្ដាំមករៀងខ្លួនធាក់មួយសិនអានេះគេហៅថាចន្ទុលរាមាទៀតខ្វាន់អេតក៏ប្រយ័ត្នលីរធីក៏ប្រយ័ត្នមួយជើងស្ដាំរបស់ខ្វាន់អេតមួយជើងជួយលីរធីបកក្រោយតិចសិនធាក់របស់ខ្វាន់អេតធាក់មួយទៀតខ្វាន់អេតដាចូលមួយកាត់ជើងក្រោមរបស់លីរធីបាទមិនអីទេចាំមើលលីរធីថយតិចសិនបាទសុំញយចលោថយតិចហើយក៏លើកជង្គង់ទៅរៀងខ្លួនធាក់មួយរបស់ខ្វាន់អេកធាក់មួយទៀតរបស់ខ្វាន់អេកឆ្វេងបាទចលោសិនលីរធីមកលើកនេះប្រយ័ត្នប្រយ័ត្នអូហូយបាទកណ្ដាប់ដៃដល់ត្រង់បាទបាត់ត្រង់ប៉ុន្តែដៃវែងប៉ះវែងមិនដល់ដូចគ្នាប្រាប់បញ្ជាក់ថាលីរធីចាញ់ពីប្រកួតទៅហើយចូលរៀតធាក់មួយឆ្វេងរបស់ខ្វាន់អេតជើងក្រោមទប់សិនចាំមើលមួយជើងខ្វាន់អេតកណ្ដាប់ដៃទៅតាមព្រៀតបកកាយទៅជាមួយជួងស្ដាំកាត់របស់ខ្វាន់អេតបាទខ្វាន់អេកប៉ាអែមនៃលីឈ្នះដោយបន្ទូដាចូលទៀតខ្វាន់អេកគេឈ្នះមួយចាញ់មួយលទ្ធផលរបស់គេកណ្ដាប់ដៃរបស់លីរធីដៃតិចសិនយកមើលឱកាសធុនសភាអាប៊ីតដឹកនាំការប្រកួតធាក់មួយជើងកណ្ដាប់ដៃខ្វាន់អេកចូលមិនចូលអីយយធាក់មួយទៀតរបស់ខ្វាន់អេកបាទធាក់ថយបាទប្រយ័ត្នដូចគ្នាដែរបើចាក់ខ្ពស់ហើយវែងកម្លាំងខ្លាំងទៀតពីនេះមិនបាច់តែវាយច្រោះនេះឲ្យតែត្រូវតែម្ដាយចំគោដៅដាច់ងា3ថ្ងៃឯណោះចាប់ទឹកបាត់ទៅហើយបាទវិនាទីថយក៏សំពងជួងប្រាប់ថាអស់វិនាទីបាទចាប់ទឹកទី1ឥឡូវនេះខារបាបន្ថែមមកលៀនរៀលរហូតដល់1000រង្វាន់ឯណោះបាទអូច្រើនមែនទេបាទមកលៀនរៀល1000រង្វាន់ប៉ុន្តែប៉ណ្ណេះដឹងថាចែករង្វាន់រួចអត់ទៅយើងអូយបាទឥឡូវតាមដានទស្សនាមកជើងឆ្វេងរបស់លីរធីបាទទាត់ខ្វាន់អេកបាទចង់ដាច់ប្រាស់ដែរមិញតែអត់បញ្ហាឥឡូវចាប់ដានមើលតបការប្រកួតទៀតធាក់មកជើងស្ដាំវាយឆ្វេងស្ដាំជង្គង់រធីធនសភាកាត់ក្តីរញដកគៀនសងវិញញ៉ាកដាឲ្យប្រកួតបន្តទៀតរាក់ឆ្វេងជង្គង់កែងរបស់លីរធីឆ្វេងម្ដាយកែងរបស់រធី
យកគង់រទ្ធីបាទពីប្រកួតរាជធានីអត់ទាន់ឈ្នះទេថ្ងៃនេះចូលដល់ជុំទី3បាទជាមួយក្បាន់អេកជគង់ក្បាន់អេកជគង់ក្បាន់អេកលីរទ្ធីកាយរុកាយរុទៀតអូយអាញាកណាបបាយសិនអ្នកធ្វើតាមណៃអូនកែរបស់លីរទ្ធីកែរទ្ធីមកទៅបកជង្គង់របស់ខ្វាន់អេងបាទខ្វាន់អេងអត់ទាន់អីទេចូលច្រើនណាស់តែអត់ទាន់ទៅខ្វាន់អេងហក់ទៅចាប់កាច់ជង្គង់របស់ខ្វាន់អេងជង្គង់រទ្ធីស្កែរបស់រទ្ធីជង្គង់ខ្វាន់អេងជង្គង់រទ្ធីជង្គង់ខ្វាន់អេងបាទទល់ជង្គង់ជាប់អូយបាទខ្វាន់អេងយើងពូដែរមុខពូដែរមុខស្វាមកជើងស្ដាំរបស់ខ្វាន់អេងកែរបស់រទ្ធីអត់ចំអើយបាទជង្គង់កែងទៅទាំងភ្នែនហ្មងកែងកែងអស់កម្លាំងណែនកែងទៅទៀតហើយឆ្លាំមិនឲ្យឆ្លាំមិនឲ្យអត់ចំអើយស្វាន់អេកអស់ដែរស្វាន់អេកអស់ដែរទឹកទី2បាទទៅទៀតចូលដៃគ្នាម្នាក់ម្នៃរទ្ធីរទ្ធីតាក់ស្ដាំពីស្វាន់អេកបាទក្បាន់អេកលេងហ៊ានចូលដែរកែរបស់ក្បាន់អេកកែរទ្ធីអត់ចូលទេចាប់កជាប់ពី2រទ្ធីជង្គង់របស់ក្បាន់អេកជង្គង់ក្បាន់អេកបាទជង្គង់ក្បាន់អេកមកមមដល់មុខហ่ะអត់បានទេជង្គង់ក្បាន់អេកអូយអញ្ញាកណាធនធានបបែកទឹកទី2 32នាទីចុងក្រោយឆ្វេងខាវអត់ចំអាឆ្វេងល្អណាស់របស់រទ្ធីបាទក្បាន់អេកនេះក្តាប់ដៃមមមកទៅលើតួកែងបាទធប់កែងរបស់បាទឡុងវៃត្រឡប់ឡុងវៃឈ្នះពីប្រកួតហើយបាទដេញហួចហើយបាទ3ប្រកួតហើយទាត់ក្រោមស្លាមម្ដាយរបស់រទ្ធីល្អណាស់ស្លាមទៀតអូយអូយបាទវៃអត់ទៅទៀតបាទខ្វាន់អេកបាទប្រមាណដៃរបស់រទ្ធីចប់ទឹកទី2បាទទៅហើយអូយទី3ចាំមើលមកលឿនរៀងថ្ងៃនេះលីរទ្ធីអាចយកបានពីខារបាវឬក៏ខ្វាត់អេកអ្នកយកបានរង្វាន់ទាំងអស់ហ្នឹងបាទយើងចាប់មើលសិនឥឡូវចាប់ដើមនៃការប្រកួតជង្គង់របស់លីរទ្ធីជង្គង់លីរទ្ធីខ្វាត់អេកក៏បោះជង្គង់មកវិញរៀងខ្លួនជង្គង់ដូចគ្នាចាប់អប់រត់កាត់ជើងស្ដាំមួយសិនរបស់ខ្វាត់អេកទម្ងន់ជើងរបស់លីរទ្ធីកណ្ដាប់ដៃឆ្វេងសោយគេហៅថាវត្តស្នែងក្របីឆ្វេងបាទលីរទ្ធីតាំងខំល្អណាស់ទឹកនេះបាទខ្វាន់អេតជាអ្នកដាល់ទៅវិញបាទកដាក់ដៃកដាប់ដៃបាទពីដៃទួមទួមបៃតខ្សែជង្គង់ខ្វាន់អេតចាប់បបែកទូនសភាដឹកនាំការប្រកួតហើយក៏ដាក់ចូលទៅទៀតសោកទៀតកដាប់ដៃឆ្វេងដាចូលទំនុនដៃលឺរទ្ធីបាទគាត់អេកគាត់លឺរទ្ធីដាល់បាទមួយតាត់មួយដាល់មានតែឆៃដាចូលទៀតញូចទៀកកាត់ជើងមួយសិនរបស់លឺរទ្ធីជើងស្ដាំគាត់អេកមួយបាល់គាត់កាប់ចាររបស់គាត់អេកអត់ត្រូវបាទអូមែនតើពីនេះនេះ1ម៉ែត្រប្រមាណទេ1ម៉ែត្រ80អូលឺរទ្ធីគឺគាត់អេកនេះ85បាទកពស់ប៉ុនយើងអ្នកអត្ថាធិប្បាយដែរណាអីក៏ទៅថាយើងបើប៉ុណ្្នឹង1.8ជាងហើយហើយ2នាក់នេះ1.78ដល់យើងដែរណា
បាទសុំសារមែនពីអ្នកនេះយេចង់បាកំពោះឯងនេះដល់ម៉ែឲ្យគេបកែបកើតអូយបាទសោរីគេតែនៅមួយទៀតចាប់គ្រាបាទវត្តស្នែងក្របីស្ដាំលីរធីវិញអញ្ចឹងសង្ស័យឲ្យ2ម៉ែត្រទេបាទពីត្រូវឲ្យក្រវ៉ាត់អេកមិនហ៊ានចូលប្រមាណទេបាទឈ្នះចាញ់មិនទាន់អធិប្បាយទេដឹងតែវាយទួយសោយមីក្រូអូហូយអានេះគេហៅថាដំរីថ្វាយផ្កាចាប់មួយទៀតប្របៃទៀតពីធុនសភាធុនសភាប្រាប់ថាស្ដាប់ផងទឹកទី1ទឹកទី3បាទទឹកមរណៈឬក៏ទឹកយមរាជហើយលីរាធីវាយចប់យកនេះបាទឡើងខេដេកជីឡានក្រុងក្រេដេកទៅស៊ីមរៀវិញបាទបាទទៅទៅយប់នឹងតែម្ដងបាទពួកគេប្រញាប់ទៅហូបកាទៀវឡាវបាទហូបគេហៅថាកន្លែងណយកាទៀវឡាវឧបត្ថម្ភគេមកឆ្អែតក្នុងការវឹកហាត់ហ្មងនៅខាងក្រោយស្តាតចាស់ខេត្តសំរៀបបាទណយកាទៀវឡាវឆ្ងាញ់ណាស់លោកបណ្ណារាទៅគេមុតលេងឆឹងបាទកាទៀវឡាវអាហារឡាវនៅនឹងកន្លែងណយកាទៀវឡាវនឹងគឺថាឧបត្ថម្ភលីរដ្ឋីគ្រប់ពេលទាំងអស់បាទបាទទាំងការវឹកហាត់ទាំងការស្នាក់នៅទាំងការធ្វើដំណើរទាំងការហូបចុកនៅខាងក្រោយស្តាតចាស់នេះបាទកំភ្លឺបាទដើរចូលទៀតធាក់មួយជើងលីរធីបាទចន្ទុលរៀមមានរៀងខ្លួនគាត់អេងចូលមិនចុះទេបាទចាប់ទឹកហើយចាប់ទឹកទី3ទឹកទី4 round 4បាទទឹកទី4 round 4វ៉ាន់អេងជាមួយនឹងលីរធីតស៊ូមែនតើគូនេះលីរធីគេព្យាយាមយ៉ាងណាគឺគេត្រូវការ3ពិន្ទុជាចាំបាច់បាទបើសិនជាចាញ់លើកនេះទៀតគឺពិបាកមែនតើណាលីរធីបាទអាចនឹងធ្លាក់បាទអេគេត្រូវការ3ពិន្ទុមែនតើដូចគ្នាបាទខ្វាត់អេក៏ត្រូវការលីរធីក៏ត្រូវការអូយឆ្វេងស្ដាំឡណាស់បាទវ៉ាន់អេ2ប្រកួតឈ្នះ1ចាញ់1បាទចកុងហើយលីរធី2ប្រកួតចាញ់នៅ2ប្រកួតតការប្រកួតទៀតស្ដាំមកជើងឆ្វេងរបស់រធីបាទចាប់ទេបាទចាប់ជើងវ៉ាន់អេជាប់បាទថ្ងៃនេះលីរធីបាទប្រឹងប្រែងមែនតើថ្ងៃនេះលីរធីទស្សនិកជនក៏ច្រើនដែរថ្ងៃនេះនៅក្នុងសូរ្យោអូយស្ដាប់ពេញឆ្វេងស្ដាប់អូយបាទ3 4ដៃនឹងគឺថាពេញបាទកណ្ដាលមុខពេញពេញតែម្ដងត្រូវល្អដែរប៉ុន្តែមិនស៊ើបាទបាទវ៉ាន់អេកនេះមុខល្អមកគេឆ្វេងនេះល្អណាស់លីរធីបានកណ្ដាប់ដៃចូលពេញស្ដាប់ជកងរបស់រទីបាទកណ្ដាប់ដៃរទីធ្ងន់មកប៉ុណ្ណឹងហើយខ្វាន់អេកបាទអត់មានទាន់ការស៊ីសើយសោះបាទបាទតែក៏ចង់អត់ដែរខ្វាន់អេកឆ្វេងស្ដាំអូយល្អណាស់ស្ដាំមួយទៀតមួយជើងកណ្ដាលមុខខ្វាន់អេកឆ្វេងស្ដាំរបស់លីរទីកែរបស់រទីកែរទីអូយបាទសោយវាក្រុមអត់ចំអូយខ្វាន់អេកបាទចង់អស់លីងហើយខ្វាន់អេកបាទចូលពេញពេញណាស់អត់ទៅខ្វាន់អេកថយអត់ស្រួលទេកណ្ដាប់ដៃលីរធីជំនន់ឆ្វាក់មកដៃទៀតឆ្វេងច្រាមអូយច្រាមឆ្វេងកែងអូយបាទមកដៃមកដៃកបុតបាទបុតចង់ដល់ក្រោយបាទអត់អីទៀតបាទ45មីនាទីឆ្នាំកែងអូកែងដាច់អលឹងកែងមកហ្នឹងអើយលីរធីជាយាមដៃកណ្ដាប់ដៃទៅពេញពេញមកក្បាន់អេកអត់ដួល
្ងៃនេះក្បាន់អេកបាមុខមុខមិនដឹងធ្វើពីអីក៏ល្អល្អយ៉ាងនេះបាទលែងហ៊ានចូលហើយក្បាន់អេកលែងហ៊ានចូលឲ្យស្ដាំកេងអូយបាទមានអាទៅផុតហើយយើបកមកវិញទៀតណាអានេះសិតដល់សិតដល់បច្ចេកទេសទេបាទកុំឲ្យដល់វាយពីក្រោយបាទអត់អីក្បាន់អេកលែងហ៊ានចូលឡាក្បាន់អេកចូលមកចូលឆ្វេងចូលអួយបែកបាទបែកបាត់ហើយរាធីបាទបើតែមើលទៅក្បាន់អេករៀងអស់ឆ្វេងស្ដាំអូយទឹកទី5ដែលជាទឹកដាច់ព្រាត់បាទ Final Round ទី5 Final Round ដាច់ព្រាត់ទៅហើយអត់មានឱកាសនៅអេសអុយអីទៀតអាណិតបងទៅទេបាទក្បាន់អេកឬក៏លីរាធីលីរាធីបែកស្ពល់បាទបែកស្ពល់ខាងស្ដាំបន្តិចទៅហើយបាទមើលមិនទាន់មុននឹងមើលអាត្រូវស្អីរបស់ក្បាន់អេកទេឥឡូវក្បាន់អេកដើរចូលលីរាធីអូហូយបាទកាយបកមកមួយដែរបើអ្នកបកមិនទាន់ដើរចូលនេះលីរាធីដើរចូលកណ្ដាប់ដៃរបស់លីរាធីចាប់អមជង្គង់ក្បាន់អេកក៏ផ្ទាស់ទៅនឹងខ្សែពួរសង្វៀនបបៃចេញបាទថ្ងៃនេះនៅក្នុងសង្វៀនខារ៉ាបាវណែនអស់លីងតែម្ដងបាទបាទរោតាផ្លូវដើរទៅបន្ទប់ទឹកក៏វេទនាដែរបាទពេញណែនណាន់តាន់តាប់វ៉ាន់អេកចលោដៃឆ្វេងលីរាធីដើរចូលតាំងតាំងគ្រប់មិនយឺតខ្វាន់អេកសុំបីតែមកតក់ទេចូលហើយបាទអត់យឺតទេខ្វាន់អេកដឹងតែថយត្រង់គេថាតែត្រង់យូរសិនដើរចូលទៀតលីរាធីបាទចលោដៃឆ្វេងមួយពួយស្ដាប់ស្ដាប់នេះឆ្វេងមួយអូយត្រូវត្រូវទួសាច់ទឹកខ្ចាយតែម្ដងបាទត្រូវបែកទឹកតែក្បាត់អេកធ្វើមិននឹងបាទក្បាត់អេកក៏ដាប់ដៃមកមកអត់ទៅទេដាល់តែហាត់ដល់ស៊ូអញ្ចឹងបាទស៊ូបាទអានេះតាហ៊ានគេថាតែមានគេហៅមេតបរឹងមាំហើយតាហ៊ានមិនបាក់តបទេបាទមិនបាក់ទេអញ្ចឹងណាបាទដូចគ្នាធាក់ជើងរបស់ក្បាត់អេកថយសិនលីរាធីតាំងគប់ដើរចូលមកទោះបីជាស្ពល់បែកក្រោយបាទសុំសរសើរមែនអ្នកសៀមរាបមួយនេះបាទបាទសູ້ណាស់បាទតស៊ូណាស់វាយតាំងពីមិនទាន់ចេះរហូតដល់វាយប្រែក្បាត់មិនធម្មតាទេបបាក់ក្បាត់អេកបបពិសោត97លីរាធី13ដុំបាទ13ដុំគាត់តែម្ដងនឹងយន់ខោគ្នាជិត100មកគឺចូលតែមែនតើហើយមីស្ទ័រលីប្រធានក្លឹបគេប្រាប់ថាចាញ់ឈ្នះគឺជារឿងធម្មតាសំខាន់ជាបទពិសោធន៍បទពិសោធន៍បាទមកវិញឲ្យខ្លាំងជាងមុននេះទ្រឹស្ដីរបស់មីស្ទ័រលីក៏ប្រាប់មកយើងណាបាទមែនចាញ់ឲ្យមិនសុខចិត្តទេណាអត់ចាញ់ឲ្យក៏បោះបង់ចោលឱកាសក៏បោះបង់ចោលត្រូវតែខំវឹកហាត់បន្តទៀតដើរចូលបើអ្នកខែសៀមរាបណាទៅហាត់បណ្ដាលនៅក្លឹបមីស្ទ័រលីគុណខ្មែរបានបាទជួយទៅចូលទៅក្នុង Facebook គាត់មីស្ទ័រលីគុណខ្មែរនេះឃើញហើយបាទតាកតងទៅតែហាត់ដើម្បីសុខភាពហាត់ដើម្បីឡើងសង្វៀនខារ៉ាបៅនឹងក៏បានដែរបាទបាទទឹកនេះខ្វាន់អេកធ្វើអីអត់ចេញមែនខ្វាន់អេកអត់វាយសោះរបងបាទគេដឹងតែគេឈ្នះឬមិនបាទលីរាធីក៏មិនសូវចូលខ្លាំងដូចទឹកមុនដែរចូលរៀតលីរាធីចលោខ្វាន់អេកដើរចូលបោះជង្គង់ឆ្វេងវិញបាទទុនសុភីឲ្យវាយ6វិនាទីថយក្រោយក៏ចាប់បាត់ទៅហើយចាប់ទឹកទី5 5ទឹកបញ្ចប់សពគ្រប់ទស្សនិកជនរងចាំលទ្ធផលទាំងអស់គ្នាបន្តិចទៀតយើងសូមអនុញ្ញាតពេលបន្តិចដើម្បីធ្វើការចែករង្វាន់ជូនអតិថិជនខារ៉ាបាវបច្ឆ្លៀតក្នុងឱកាសនេះណាសូមជម្រាបដល់ពុកម៉ែបងប្អូនអ្នកនៅកំពង់ចាមអ្នកនៅខេត្តកំពង់ចាមគ្រប់ស្រុកទាំងអស់
របស់ខេត្តកំពង់ចាមចង់ដឹងថានេតិបដាល់របស់ខារបាវរាល់សប្តាហ៍អ្នកណាវាយជាមួយអ្នកណាចង់ដឹងថាខារបាវរាល់សប្តាហ៍មានរង្វាន់អីខ្លះអ្នកណាត្រូវរង្វាន់ខ្លះបាទចង់ដឹងអំពីនេតិចរាចរណ៍ព័ត៌មានទាន់ហេតុការបាទកុំភ្លេចបើកស្ដាប់ជាមួយនឹងខ្ញុំបាទនៅសំឡេងការផ្សាយវិទ្យុប្រជាជនខេត្តកំពង់ចាមសំឡេងខ្ញុំនឹងផ្សាយជូនលោកអ្នក24ម៉ោងលើ24ម៉ោងពិសេសពេលព្រឹកខ្ញុំបាទនឹងអធិប្បាយជូនណាពីម៉ោង6ព្រឹកទៅអធិប្បាយជូនតែម្ដងរឿងខារបាវរឿងចរាចរណ៍នេះបាទគឺ FM 90.5 ខេត្តកំពង់ចាមបាទអ្នកចកាលើបាទស្រាប់បានហើយវិទ្យុប្រជាជនកំពង់ចាមគឺ 90.5 បាទខ្ញុំនឹងអធិប្បាយជូនពីខារបាវពីនីតិបណ្ដាលខារបាវជូនលោកអ្នកយ៉ាងជក់ចិត្តហ្មងបាទបើកស្ដាប់ទៅដឹងតែលឺហ៎ស្រុកណាក៏លឺដែរឲ្យតែនៅខេត្តកំពង់ចាមបង្គោលក្រហមមកកីឡាករលីរិទ្ធីឈ្នះកីឡាករបានមកលឿនរៀនខារបាវហ៎សុខសុភាពដោយពិនទុបាទបំណាច់ទៅឡើងហើយបានមួយប្រកួតដូចគេដែរណាបានមួយប្រកួតបាទមកអែមលីរិទ្ធីបាទ